ំរកថ្នាំប្រសាទសម្រាប់អ្នកគ្រូបាក់ដល់ឯងហ្នឹង រឿងប៉ុណ្នេះវាមិនលំបាកសម្រាប់ខ្ញុំទេខ្ញុំពេញចិត្តនឹងធ្វើវាដើម្បីអ្នកគ្រូណា អ្នកគ្រូខ្ញុំសុំទោសដែលម្សិលមិញខ្ញុំធ្វើឲ្យអ្នកគ្រូមិនសប្បាយចិត្តតែខ្ញុំគ្រាន់តែចង់ឲ្យអ្នកគ្រូដឹងថាខ្ញុំស្រឡាញ់អ្នកគ្រូ លោកនាយកប៉ុន្តែខ្ញុំ អ្នកគ្រូមិនបាញ់ចៃទេចាំខ្ញុំផាញ់ក្តីស្រឡាញ់ឲ្យអ្នកគ្រូបានដឹង លោកនាយកលោកនាយកចង់ធ្វើស្អីនឹងលោកនាយក ខ្ញុំគ្រាន់តែផាញ់ក្តីស្រឡាញ់ឲ្យអ្នកគ្រូបានឃើញតា អូយលោកនាយកឡើងខ្ញុំទៅ នៅខ្ញុំអ្នកគ្រូអាហេមិនហេមកវាយឯង ខ្ញុំមិននឹកស្មានថាលោកនាយកជាមនុស្សអត់កេះខ្មាស់អញ្ចឹងសោះ អត់គេខ្មាស់ឲ្យហេ អ្នកគ្រូអ្នកគ្រូនេះមកអ្នកគ្រូ មកអ្នកគ្រូមកដូចដើមវិញហើយអ្នកគ្រូអរគុណឯងណាស់ហែងដែលឯងខំរកថ្នាំប្រសាទសម្រាប់អ្នកគ្រូលំបាកដល់ឯងហើយ អ្នកគ្រូរឿងប៉ុណ្នេះវាមិនលំបាកសម្រាប់ខ្ញុំទេខ្ញុំពេញចិត្តនឹងធ្វើវាដើម្បីអ្នកគ្រូណា អើយសាំត្មងអាស្ទាវប៉ុណ្ណេះដែរម៉ូតូខូចតប៉ែហ្មង ជាមួយចៃជុំដៃ បងម៉ូតូកាត់អីហ្នឹង មានកាត់អីខូចហ្នឹងអនឯងមើលខ្មាស់គេដល់កនេះធ្វើស្ទាវប៉ិនបងដែរម៉ូតូខូច ហើយម៉ូតូបងឯងខូចអីចាស់ អញ្ចឹងបងមិនដឹងបងមានជាងផង ឥឡូវបងឯងចង់ធ្វើម៉េច មានធ្វើម៉េចមានតែបដាទៅជាងហ្នឹងអី ងាប់បដាទៅជាង តែផ្ទះជាងនៅឆ្ងាយណា ឆ្ងាយជាធ្វើម៉េចអូនបើវាខូចអី ឥឡូវចាស់ចាស់បងឯងជិះម៉ូតូខ្ញុំសិនណាចាំខ្ញុំបដាម៉ូតូបងឯងទៅដាក់ផ្ទះជាងអេកុំចាស់ម៉ូតូអញ ធ្វើចឹងកើតដែរអូន ផ្ទះខ្ញុំនៅជិតផ្ទះជាងតាចាំស្អែកចាំយើងដើរម៉ូតូគ្នាវិញអូខេ អ่ะចឹងបានណា មកមកពួកឯងចុះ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  អរគុណណាអូនចាំស្អែកចាំជួបគ្នា អូយមិនដឹងស្អីឆ្អែងទេឃើញផងបានតិចគេយកម៉ូតូទៅបាត់ អូយពួកឯងកុំភ័យមើលម៉ូតូគេនៅនឹងដែរតាសំខាន់ណាស់ថែបោះចាយពួកឯងយល់លេ អូយស្អីឆ្អែងស្រឡាញ់មកហេងផងឥឡូវមិនស្រឡាញ់បងនោះទៀត អូយធ្វើម៉េចបែបេះដូងចាយធំមកដាក់មនុស្សបានច្រើននេះបេះដូងមួយត្រូវបែងចែកជាពីរ A និង B មិនអាចចំនាងណាមិនក៏ចង់ថាអូនចិត្តសាវ៉ាសង្ស្នេហាធ្វើឲ្យបងតឹងភ្នែកមកជួយម៉ូតូគ្នា ជម្រាបសួរអ្នកគ្រូ ចាអង្គុយចុះប្អូន វ៉ាវមកអ្នកគ្រូជិះលឿនម៉ែសំខាន់ស្អាតជាងមុនទៀតមែនអត់គ្នាយើង មែនខ្ញុំជូនពរឲ្យអ្នកគ្រូសុខភាពល្អសំណាងល្អកុំឲ្យជួបរឿងចឹងចឹងទៀត អរគុណប្អូនអញ្ចឹងថ្ងៃហ្នឹងយើងចូលមេរៀនថ្មីណោះ ចាអ្នកគ្រូ នៅសល់ពេលមកដល់មួយខែទៀតទេបងប្អូនទាំងអស់គ្នាត្រូវដល់ថ្ងៃប្រឡងបាក់ឌុបហើយអញ្ចឹងថ្ងៃនេះអ្នកគ្រូនឹងបរៀនបងប្អូនពីមេរៀនពិសេសមួយសម្រាប់ត្រៀមប្រឡងបាក់ឌុប ចា កដាក់ស្រៈអាកា កដាក់ស្រៈអាកា កដាក់ស្រៈអេកែ កដាក់ស្រៈអេកែ កដាក់ស្រៈអីកៃ កដាក់ស្រៈអីកៃ អ្នកគ្រូហេតុអីបានជាអ្នកគ្រូមិនស្រឡាញ់ខ្ញុំហេតុអីបានជាអ្នកគ្រូមើលរំលងអំពើល្អរបស់ខ្ញុំរឿងមួយអ្នកគ្រូមិនឃើញពីក្តីស្រឡាញ់របស់ខ្ញុំទេបានចាំខ្ញុំផាញ់អ្នកគ្រូឲ្យកាន់តែច្បាស់ថាខ្ញុំស្រឡាញ់អ្នកគ្រូខ្លាំងប៉ុណ្ណា អូយហត់ចង់ដាច់ខ្យល់ មិនដឹងជាស្អីឆ្អែងទេគូលះបងម៉ែសុខចិត្តបតាមតយគេម៉ូតូខ្លួនឯងគេជិះហត់ចង់ងាប់អី ចាអត់ខ្វល់ទេសំខាន់ចាស់សុវ័យចិត្ត អូយសុបាយចិត្តតែចែងណាពួកខ្ញុំចង់ដាច់ខ្យល់ អញ្ចឹងយល់ហើយណាបងប្អូន ចាអ្នកគ្រូ ការប្រឡងបាក់ឌុបថ្ងៃខាងមុខនេះអ្នកគ្រូសង្ឃឹមថាបងប្អូននឹងទទួលបាននិទ្ទេសល្អទាំងអស់គ្នាណាស៊ូៗទាំងអស់គ្នា ចាអ្នកគ្រូ អ្នកគ្រូខ្ញុំសូមចូលរៀនអេ ហើយតបតំណងគ្នាមកពីណាហ្នឹងបង? អឺម៉ូតូខ្ញុំធូរខ្ញុំបដើមកទំរាំទៅដល់សាលា ហើយមិនខ្វល់ថាហេតុផលបែបណាឯងមកយឺតត្រូវតែទទួលវិន័យឆាប់នាំគ្នាទៅឈរជើងមួយហ្នឹង តាឥឡូវនេះយើងចូលមេរៀនថ្មីណាមនុស្សគ្រប់រូបត្រូវចេះស្រឡាញ់រាប់អានគ្នាជាមិត្តតើបមានសេចក្តីសុខចម្រើនមិត្តល្អនាំយើងទៅរកសេចក្តីសុខចម្រើនរីឯមិត្តអាក្រក់នាំយើងទៅរកសេចក្តីទុក្ខវិនាសអន្តរាយដូច្នេះមុននឹងសេពគប់មិត្តត្រូវប្រុងប្រយ័ត្នខ្លាចក្រែងជួបនឹងជំពូកមិត្តអាក្រក់ ហើយសោះមុខមីទំហៃទឹកនឹងឲ្យស្រឡះ អូយកើតអីនោះមិនដែរក៏សប្បាយចាំលេះនង ពួកខ្ញុំអស់សំណោចហ្នឹងអាយាយក្រុមមួយអត់មកជាការស្អីទេថ្ងៃហ្នឹងនេះមករៀនយឺតមានណាអ្នកគ្រូឈរជើងមួយទាំងអស់ អាអញ្ចឹងតាមបើម្នាក់ម្នាក់សើចសប្បាយចេញពីពួកម្លេះហើយញ៉ាំអីថ្ងៃហ្នឹង? ញ៉ាំហត់ដល់ឡាក់គី អូអាណាអាដើមធំសម្រាប់មីកាភែអាដើមតូចនេះអាលិនអានេះអាប៉េង យយលើអាប់ដេតដល់ឯណយយាយតនសួរផងដឹងចិត្តហ្មង យាយមិនដឹងអាម៉េចយ៉ាបើមកទិញរាល់ថ្ងៃហើយអាហ្នឹងគេហៅមួយបេះដូងហ្នឹងណា ហត់ដល់ឡាក់គេដើមធំនេះហើយញ៉ាំរាល់ថ្ងៃមិនក៏នៅតែឆ្ងាញ់អត់ទលាត់សោះ អាដាមតូចនេះក៏អញ្ចឹងដែរនិយាយរួមទៅហត់ដល់ឡាក់គេឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀតហ្មងណា សំខាន់ណាស់អាដើមធំនេះមាន3រសជាតិឲ្យយើងជ្រើសរើសរសជាតិហត់ផតរសជាតិមីស៊ុបនិងរសជាតិពោតហើយអាដើមតូចមាន5រសជាតិរសជាតិសាច់អាំងរសជាតិពោតអាំងរសជាតិហត់គុណនឹង3រសជាតិមីហិលនិងរសជាតិស្ដាច់ត្រីពួកខ្ញុំចូលចិត្តញ៉ាំហត់ដល់ឡាក់គី ហូតដកឡាក់គីត្រូវបានផលិតឡើងនៅក្នុងរោងចក្រដែលមានស្តង់ដារសុវត្ថិភាពចំណីអាហារការផលិតគ្រប់ដំណាក់កាលផ្ដោតទៅលើគុណភាពអនាម័យរសជាតិជាពិសេសសម្រាប់អ្នកញ៉ាំហូតដកឡាក់គីផលិតឡើងពីសាច់ដែលមានគុណភាពល្អលាយគ្រឿងជាពិសេសពីចុងភៅលំដាប់ផ្កាយ5ដែលមានបទពិសោធន៍ជាយូរឆ្នាំហូតដកឡាក់គីញ៉ាំដោយទំនុកចិត្តទទួលយករសជាតិឆ្ងាញ់បង្កើតភាពរីករាយជាមួយគ្នា អ្នកគ្រូអ្នកគ្រូខ្ញុំសុំទោសដែលមិនសមមិញខ្ញុំធ្វើឲ្យអ្នកគ្រូមិនសប្បាយចិត្តតែខ្ញុំគ្រាន់តែចង់ឲ្យអ្នកគ្រូដឹងថាខ្ញុំស្រឡាញ់អ្នកគ្រូ លោកនាយកប៉ុន្តែខ្ញុំ អ្នកគ្រូមិនបាញ់ចៃទេចាំខ្ញុំផែនក្តីស្រឡាញ់ឲ្យអ្នកគ្រូបានដឹង លោកនាយកលោកនាយកចង់ធ្វើស្អីនឹងលោកនាយក ខ្ញុំគ្រាន់តែផែនក្តីស្រឡាញ់ឲ្យអ្នកគ្រូបានឃើញតា អូយលោកនាយកឡើងខ្ញុំទៅ នេះខ្ញុំអ្នកគ្រូ អូយឡើងខ្ញុំទៅលោកនាយកលោកនាយក អាហេងមិនមកហែងមកវាយអញ អ្នកគ្រូអត់កើតអីទេអូ ហើយលើអញសួរអត់មិនមកហែងមកវាយអញ នេះលោកនាយកចង់ធ្វើអីអ្នកគ្រូ? អញគ្មានធ្វើស្អីអញគ្រាន់តែផែនក្តីស្រឡាញ់ឲ្យអ្នកគ្រូបានឃើញតា ខ្ញុំមិននឹកស្មានថាលោកនាយកជាមនុស្សអត់កេះខ្មាស់អញ្ចឹងសោះ អត់គេខ្មាស់ឲ្យហែង អូយបានហើយបានហើយអ្នកទាំងពីរកុំឆ្លោះគ្នាអីហេងជួយជួយអ្នកគ្រូទៅផ្ទះបន្តិចបានណា បាទ។